តីតគ្រូបង្វឹករបស់ក្លឹបបាយឺមូនិចលោកថូម៉ាស់ថូឆែលបានបង្ហាញថាមិនចាប់អារម្មណ៍ក្នុងការដឹកនាំក្លឹប Manchester United នោះទេលោកថូម៉ាស់ថូឆែលអតីតគ្រូបង្វឹកក្លឹបខ្លារខិនបាយឺមូនិចនៅរដូវកាលមុននោះមិនបានចាប់អារម្មណ៍ក្នុងការធ្វើការងារនៅក្នុងក្លឹបអង់គ្លេស Manchester United នោះឡើយនេះបើយោងតាមការចេញផ្សាយដោយកាតំព័រកីឡា BBCថ្មីនេះអតីតគ្រូបង្វឹករបស់ក្លឹបតៅឃ្យូឆែលស៊ីនិងបាយឺមូនិចផងនោះធ្លាប់ត្រូវបានគេគិតថាស្ថិតនៅក្នុងការពិចារណាមកដឹកនាំក្លឹបបេសាច់ក្រហម Manchester United ជំនួសតំណែងរបស់លោក Erik ten Hag ក្នុងនាមអ្នកចាត់ការទូទៅម្នាក់ដែលធ្លាប់បានឈ្នះពានសរុបដល់ទៅ9ពីការដឹកនាំក្លឹបចំនួន4រួចមកបុរសសញ្ជាតិអាឡឺម៉ង់វ័យ50ឆ្នាំរូបនេះបានជួបជាមួយនឹងម្ចាស់ក្លឹប Manchester United ផងដែរគឺលោក Sir Jim Ratcliffe នៅប្រទេសអាឡឺម៉ង់មុនពេលប្រកាសដកខ្លួនវិញដោយមិនចាប់អារម្មណ៍ធ្វើការងារនៅ Old Trafford ឡើយដោយចង់យកពេលវេលានេះសម្រាប់ក្រោយពីលាឈប់ពី Bayern Munich នៅបញ្ចប់រដូវកាល 2023-2024 ក្រៅពីលោក Tuchel បេសាច់ក្រហមក៏បានធ្វើការទាក់ទងទៅកាន់លោក Mauricio Pochettino អតីតគ្រូបង្វឹក Chelsea និង Spurs រួមទាំងលោក Thomas French លោក Graham Potter ផងដែររួមទាំងលោកក្រេសូកាតដែលត្រៀមដឹកនាំអង់គ្លេសលេងពានយូរ៉ូ2024នៅអាឡឺម៉ង់ទៀតផង។